The Voice Cambodia រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិឥឡូវនេះបន្តទស្សនាសិស្សវិទ្យាល័យអាយុ16ឆ្នាំវិញម្ដងមើលអ្នកខ្ញុំឈ្មោះរ៉េសសាណាហើយខ្ញុំអាយុ16ឆ្នាំរៀននៅសាលាសង្ហបុរីថ្នាក់ទី11គ្នាខ្ញុំមកពីរាជធានីភ្នំពេញសម្រាប់លោកប៉ាហើយនិងអ្នកម៉ាក់វិញចាយល់ឃើញមិនដែរពេលដែលសាណាសុំចូលប្រឡងក្នុងកម្មវិធី The Voice Cambodia មានបានប្រកាយគាត់មុនហ្នឹងឬក៏គាត់តែលើកព្រមចង់ឲ្យគាត់មកព្រលាគាត់លើកខ្ញុំចាប់អារម្មណ៍ចង់ឲ្យគាត់បានសមត្ថភាពចាបងខ្លួនណាចាគាត់ខ្ញុំជឿលើជីជាក់លើសមត្ថភាពរបស់ខ្លួនហ្នឹងណាចាសាណាចេះច្រៀងតាំងពីអាយុម៉ាក់លោកតាំងក្មេងចេះនិយាយមកជួយចិត្តច្រៀងអញ្ចឹងហ៎កាន់ไมក្រូហ្វូនច្រៀងអូជួយចិត្តសប្បាយនេះគឺជាលើកទី1របស់ខ្ញុំដែលមកប្រឡងក្នុងកម្មវិធីអញ្ចឹងហើយគោលដៅសំខាន់ដែលមកប្រឡងកម្មវិធី The Voice នេះគឺនាងខ្ញុំឆ្លងខាងវិស័យសិល្បៈតាំងពីខ្លួននៅក្មេងហើយខ្ញុំចង់បញ្ចេញសមត្ថភាពឲ្យអ្នកដទៃមើលចុះប្រសិនបើថ្ងៃនេះសាណាធ្វើអត់សូវបានល្អខូចរបស់យើងអត់បាយក្អីមករកសាណាតែខ្ញុំជឿថាខូចរបស់គាត់ពីទៅគាត់យកអំពីសមត្ថភាពអូខេគាត់ច្រើនអូខេអាយហូបអូខេអត់ទៅគិតយ៉ាងនឹងមកអូខេអរគុណម៉ាមីសាណាគិតថាក្អីប្រហែលវិលមករកសាណាបាយ2ឬ3បងបងជឿបងឲ្យខ្លួនបងណាចាអរគុណច្រើនអរគុណបាទខ្ញុំបានតាំងចិត្តឲ្យអស់ពីសមត្ថភាពខ្ញុំមានប៉ុណ្ណាខ្ញុំត្រូវព្យាយាមឲ្យខ្លាំងដើម្បីធ្វើឲ្យគាត់ចិត្តបិទងខ្ញុំនេះTo whispers in a moment of love asleep in time a rolling eye like thunder now a silence Hold on to your body And feel each move you make Your voice warm and tender A love that I could not foresee Cause I'm yourWhen you were mine, whenever you reach
អីគេនឹងអូនអីនឹងអីនឹងអីគេអីគេអីគេបងឲ្យគេខ្ញុំចង់សុំពលឹងវិញ្ញាណរបស់ខ្ញុំដែលកំពុងតហោះទៅរកប្អូនត្រឡប់មកវិញសិនចាហើយហើយបងឯងកុំយកអូនបេះដូងកណ្ដាស់ហេចាំយកបេះដូងមែនតែនហ្មងហេអានេះគេយកទៅញ៉ាអូនមែនបាទអរគុណអូនឈ្មោះឯអូនឈ្មោះរ៉េតស៊ូសាណាបងរ៉េតស៊ូសាណាសាណាចាចាហេសាណាសាណាធ្វើឲ្យបងរីកអាយុបងថាទីកអីខ្ញុំចង់ឈរនិយាយជាមួយគាត់បានសាណាយុប្រហែលហើយ16បង16ឆ្នាំបងចង់ប្រាប់សាណាថាសាណាគឺជាបេក្ខនារីម្នាក់ដែលមានសមត្ថភាពខ្ពស់មែនទែនសម្រាប់នៅក្នុងពេលនេះបងពិតជាចូលចិត្តសម្លេងរបស់សាណាខ្លាំងមែនទែនអរគុណច្រើនបងហើយបងចង់ប្រាប់ថាបងចង់បានសាណាធ្វើជាកូនក្រុមរបស់បងទៀតបងនឹងផ្ដល់នូវបទពិសោធន៍ក៏ដូចជាភាពជោគជ័យរបស់បងកន្លងមកដែលបងធ្លាប់ឆ្លងកាត់បទពិសោធន៍អ្វីខ្លះបច្ចេកទេសនៃការប្រើសម្លេងប្អូនមានហើយក៏ប៉ុន្តែបងនឹងបន្ថែមទៀតហើយបើខ្វះខាតកន្លែងណាឈុនសវណ្ណរាជនឹងបំពេញបន្ថែមប្អូនមានតែសម្លេងវារស់ព្រមនឹងរូបសម្បត្តិដ៏ស្រស់សោភានេះគឺជាគេថាមកទាំងអស់ហ្មងអូនឆានបងស័ក្តិសមជាតារាចម្រៀងមួយរូបមែនពិតជាស័ក្តិសមបងជួយចិត្តបងពេញចិត្តសាណាខ្លាំងមែនតើអរគុណអូនសាណាសាណាកុំភ្លេចអូនមានកៅអីដល់តែ4វល់ណាអូនចាំកុំនិយាយជាមួយបងបងវល់មុនគេចាមុនក្រោយមិនសំខាន់ទេអូនណាមិនសំខាន់ទេសំខាន់គឺសមត្ថភាពសម្លេងរបស់ប្អូនគឺមានឥទ្ធិពលខ្លាំងធ្វើឲ្យបងទ្រាំអត់បានត្រូវតែចុចប៊ូតុងដើម្បីជ្រើសរើសចង់ឃើញមុខអូនចង់លឺសម្លេងអូនកាន់តែខ្លាំងជាងនឹងហើយបងចង់ឲ្យប្អូនខ្លាចទៅជាកូនក្រុមរបស់បងបាទបានឆានបងសាណាក៏ប៉ិតសម្លេងរបស់គាត់គឺល្អមែនតើដោយសារតែពួកយើងទាំង4នាក់បាយខ្នងឯងប៉ុន្តែមិននឹកស្មានថាសមត្ថភាពរបស់អូនគឺខ្លាំងសោះតែអាយុ16ឆ្នាំសោះប៉ុន្តែសម្លេងរបស់ជឿមិនគួរមិនគួរឲ្យជឿហ្មងធ្វើឲ្យធាក់ទាញដល់ខូចទាំង3ទាំង4ជាពិសេសគឺបងតែម្ដងអរគុណបងធាក់ទាញមែនតើហើយបើសិនជាអូនមកខាងបច្ចុប្បន្នគឺមិនទាន់មានសម្លេងបែបនេះទេអញ្ចឹងអូនត្រូវធ្វើទៀតទៀតអាសម្លេងបែបនេះដូចនិយាយច្រើនគ្នាមែនទេញ៉ាបាទសុំម្ដងបាទសុំបានលើហើយសាណាអូនបានសម្លេងនឹងមកពីណាបានមកពីណាសម្លេងនឹងធម្មជាតិបងធម្មជាតិចាធម្មជាតិខ្លាំងប៉ុណ្ណឹងចុះតមុំតមានគ្រូបង្វឹកល្អតើខ្លាំងប៉ុណ្ណាទៅចាអូខេសាណាចាអូនពិតជា amazing boy អរគុណច្រើនបងសម្រាប់បងនៅក្នុងពេលនេះចាបងមានតែបន្តិចទេម៉េចបង If I should stay I would only be in your way And I បងពិតជាចង់បានប្អូនធ្វើជាកូនក្រុមរបស់បងគាត់កំពុងតែបងប្រសិនបើសាណាសម្រេចចិត្តយកបងធ្វើជាគ្រូបង្វឹកចាអូនវាជាមោទនភាពមួយដ៏ធំសម្រាប់បងចាកំងាយនឹងជឿសម្ដីបុរស
ខ្ញុំងាយនឹងជឿជួនកាលយើងមិនទាន់បានដឹងទេនារីនារីបានយល់ចិត្តគ្នាមិនអញ្ចឹងចា៎តែយើងអាចដឹងថាជួនកាលនេះគ្រាន់តែជាប៉ុន្តែរឿងខ្លះនារីគួរតែដឹងពីបុរសដូចគ្នាដឹងយ៉ាងម៉េចដឹងយ៉ាងម៉េចទៅប៉ុន្តែមានរឿងខ្លះទៀតយើងគួរតែលាក់បុរសនិយាយប្រាប់តែនារីគ្នាឯងបានហើយត្រូវប៉ុន្តែខ្ញុំជឿថាការប្រកួតនេះបងអូនចង់បង្ហាញពីទឹកចិត្តរបស់បងអូនប្រសិនបើយើងលាក់ទុកក្នុងចិត្តដដែលបានការអីមិនអញ្ចឹងណោះចា៎តែថ្ងៃនេះអរគុណអរគុណអរគុណថ្ងៃនេះពិតជាអរគុណអរគុណសាណាដែលបងអូនមកកាន់ The Voice រដូវកាលទី2ធ្វើឲ្យពួកបងបានឃើញនូវសមត្ថភាពដ៏ខ្លាំងពូកែរបស់បងអូនលឺសូរសំឡេងដ៏អស្ចារ្យរបស់បងអូនចា៎អរគុណច្រើនអញ្ចឹងបងសង្ឃឹមថាបងអូននឹងជ្រើសរើសអរគុណបាទអរគុណបាទចា៎ផ្លូវដើរដល់ត្រឹមទៅអកូនឡើយយើងចប់ហើយណាឥឡូវនេះជីវិតនីតិ1ដែលសាណាទៅជឿរើសពីពួកបងបានប្រមូលពីខ្លួនឯងអស់ហើយមិញអញ្ចឹងទៅពេលមួយដែលសាណាសម្រាប់ជឿរើសគ្រូបង្វឹកមួយណាដើម្បីស័កសមហើយខ្លួនឯងក៏ស្រឡាញ់ដែរចា៎ថានឹងដើរលើវិថីសិល្បៈជាមួយនឹងគ្រូបង្វឹកមួយណាដែលមានសមត្ថភាពសូមអញ្ជើញអូន Please បងខ្ញុំស្រឡាញ់បងទាំងពួកទាំងអស់គ្នាប៉ុន្តែដោយសារតកម្មវិធីរំលងឲ្យយកតែម្នាក់អញ្ចឹងគឺបងកញ្ញាជម្រាបបងចា៎អរគុណចា៎ទីទៀតនឹងជួបគ្នាទៀតណាជួបគ្នាជាមួយនឹងអ្វីដែលល្អអ្វីដែលផ្លែកយើងផ្លាស់ប្ដូរគ្នាណាបងមានអ្វីអូនអូនប្រាប់ពួកគាត់តិចថាអូនឥឡូវនៅក្នុងក្រុមអូនបងបងចា៎ដល់ក៏ត្រូវអូនចូលទៅណាអូនត្រូវអូនត្រូវចា៎ចា៎មិនរត់អូនអាយអូនអូខេហើយជាបេះដូងអត់មានពណ៌អញ្ចឹងទៅពិបាកតែទៀតនិយាយប៉ុន្តែមិនបីទេនិយាយថាខ្ញុំអាចខ្ញុំគ្រាន់តែនិយាយណាតែអ្នកបងខ្ញុំមិនដឹងអញ្ចឹងណាអរគុណអរគុណច្រើនបងអរគុណជួយមានជួយបងមិនដែរអរគុណច្រើននិយាយថាពួកយើងគ្រាន់តែប្រកែកគ្នាតែឆ្នាំតែកម្រិតនៃការប្រើប្រាស់សម្លេងពោះនិងដង្ហើមបានយ៉ាងល្អខ្ញុំជឿថាគាត់គឺជាកូនក្រុមមនុស្សដែលខ្លាំងគាត់ថាដល់បានដល់4ទេហ្មងឥឡូវបានមើលអស់ចិត្តអត់អត់បងសុខទេសុវ័យខ្លាំងហ្មងចាសុវ័យតែខ្លាំងហ៎ចាចាមានអីចង់និយាយមកប៉ាម៉ាក់ឲ្យបងប្អូនកំពុងទស្សនាខ្ញុំចង់អរគុណទៅប៉ាម៉ាក់ជាមួយនឹងបងប្អូនរបស់ខ្ញុំមកមកខ្ញុំមែនតើបានជួយគ្រប់គ្រងខ្ញុំបើមិនចេះអត់មានពួកគាត់ខ្ញុំក៏អត់មានយ៉ាងណាចានៅក្នុងបេះដូងខ្ទេចខ្ទាំរបស់ The Voice Cambodia រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ